មានភពសំណាងទី4នោះគឺពពេចកតបញ្ញតាភាពជាអ្នកបានធ្វើបុណ្យទុកមកនឹងពីកាលមុនដែលចេះតែធ្វើឲ្យយើងមានអាយុបានប៉ុណ្ណឹងចេះតែនាំឲ្យយើងជួបរឿងល្អល្អបែបហ្នឹងគឺថាមានបុណ្យនឹងក្នុងភាសាព្រះអភិធម្មលោកហៅថាបកតោបនិស្សយបច្ច័យបកតោបនិស្សយបច្ច័យវាមានប្រកដីសន្សំរឿងល្អហ្នឹងវាចេះតែរុញច្រានឲ្យជួបរឿងល្អល្អអញ្ចឹងមកហ្នឹងហើយអញ្ចឹងណាបងអញ្ចឹងពពេចកតបញ្ញតាណាភាពជាអ្នកបានធ្វើបុណ្យទុកពីមុនមកហ្នឹងមើលអ្នកខ្លះរੂចេះតែបានដោយសារបុណ្យក៏ធ្លាប់ធ្វើទានវិជាតិមុនមកហ្នឹងអ្នកខ្លះទៅក៏គាត់ខ្វះបុណ្យផ្នែកសុខភាពកើតមកឈឺរហូតហ្នឹងទឹកនោមផ្អែមណាក្រិនថ្លើមលើសឈាមលើសខ្លាញ់ទៅលើសអញ្ចឹងវិញណាញាតិញោមណាមើលលើសឈាមក៏មិនល្អលើសជាតិស្ករក៏មិនល្អលើសខ្លាញ់ក៏មិនល្អតែបើលើសលុយញោមលើសលុយអូឆ្លាតអូឆ្លាតស្ដាប់ធុយទៅឆ្លាតទៅលើសលុយល្អណាអញ្ចឹងលើសឈាមមិនល្អទេណាលើសស្ករលើសខ្លាញ់នឹងដោយសារអីញាតិញោមយើងពេលខ្លះយើងថាយើងមានលុយមានអីអីទាំងអស់ហ្នឹងអាហ្នឹងក៏មិនត្រូវដែរពាក្យដែលត្រូវនៅក្នុងពុទ្ធសាសនាគឺមានបុណ្យគឺមានអីអីទាំងអស់យើងដូរមកចេះវិញយើងថាមានលុយមានអីអីទាំងអស់អ្នកខ្លះចុះពីលើឡានមកឡានតម្លៃ20 30ម៉ឺនប៉ិនសួរអ្នកជិះទៅទឹកនោមផ្អែមមើលមើលហើយទឹកនោមផ្អែមហ្នឹងបុណ្យឬក៏អកុសលវិបាកឲ្យផលហ្នឹងសុខភាពមិនល្អហ្នឹងគឺអកុសលវិបាកផលដែលឆ្អិននៃអកុសលកម្មដែលយើងបានធ្វើមកអញ្ចឹងមិនមែនថាមានលុយមានអីអីទាំងអស់ទេមានបុណ្យគឺមានអីអីទាំងអស់នាំឲ្យយើងមានសុខភាពល្អអាយុវណ្ណៈសុខៈយុអធិបតីហើយមិនមែនបុណ្យនឹងតែក្នុងអត្តភាពនឹងទេបុណ្យខ្លះរហូតដល់វិចិត្រចាត់ចែងរៀបចំឲ្យយើងទទួលបានសេចក្តីសុខនៅក្នុងទេវលោកនឹងក៏មានមិនតែក្នុងស្ថានមនុស្សទេនន្ទយៈបាសកសាងបុណ្យនៅស្រុកមនុស្សនាព្រៃឥសិបតនៈមេគតិយវ័នក៏សាង